ជម្រាបសួរនេះគឺជាភាគទី27ស្ដីអំពីព្រឹត្តិការណ៍ដែលកំពុងកើតឡើងក្នុងបច្ចុប្បន្នភាពដែលខ្ញុំបាទហៅថាព្រឹត្តិការណ៍ដែលកំពុងតែកើតក្នុងអន្តរកាលហើយដែលមិនដាច់បានហៅដូច្នេះគឺជាព្រឹត្តិការណ៍ដែលតន់ហន់ដែលកំពុងតែកើតឡើងហើយខ្ញុំបាទប្រឹងធ្វើការបកស្រាយថាវានឹងបានចេញផលជាអ្វីទៅដូច្នេះផលមាន2គឺផលវិជ្ជមាននិងផលអវិជ្ជមានពោលគឺផលល្អនិងផលអាក្រក់ផលបានសុខឬផលក្តៅក្រក្តៅក្រហាយលោកអ្នកឃើញហើយថានយោបាយយងខ្នងព្រៃផ្សៃទៀបសង្កត់សាហាវរំលោភរដ្ឋធម្មនុញ្ញរំលោភច្បាប់បំផ្លិចបំផ្លាញសង្គមស៊ីវិលបំផិតបំភ័យប្រជាជននិងដឹកនាំប្រទេសកម្ពុជាឲ្យទៅជុលនឹងមហាអំណាចដែលលោកហ៊ុនសែនខ្លួនឯងគ្មានភ័ស្តុតាងសូម្បីតែមួយជំរាកតូចប៉ុនសរសៃសក់ហើយលោកបានចោទសហរដ្ឋអាមេរិកថាចង់ផ្ដួលរំលំលោកហើយលោកឆ្លៀតឱកាសនេះដើម្បីបំផ្លិចបំផ្លាញសង្គមស៊ីវិលសក្តិដំរមនីនិងការអនុវត្តសិទ្ធិសេរីភាពនៅកម្ពុជាលោករំលោភច្បាប់លោកថាលោកកាន់ច្បាប់លោករំលោភរដ្ឋធម្មនុញ្ញលោកអះអាងថាការពាររដ្ឋធម្មនុញ្ញលោកបំផ្លាញសេចក្តីសុខរបស់ប្រជាជននិងសន្តិភាពបង្កើតអស្ថិរភាពលោកថាលោកជាអ្នកកសាងសន្តិភាពភាពបន្លប់ត្រឡិនរបស់លោកហ៊ុនសែននេះចាប់ផ្ដើមនឹងទទួលផលហើយដោយបានជំរាបលោកឯកអគ្គរដ្ឋទូតនៃសហរដ្ឋអាមេរិកបានចេញសេចក្តីថ្លែងការណ៍ចំនួន3សន្លឹកដោយគូសបញ្ជាក់អំពីដំរីខ្លះដែលចង់ប្រាប់ថាក្រោមការកាច់ចង្កូតរបស់លោកហ៊ុនសែនយ៉ាងព្រៃផ្សាយយងខ្នងនាវាកម្ពុជាកំពុងតែកាច់ចង្កូតចូលទៅធ្វើដំណើរក្នុងដងទន្លេដែលប្រកបទៅដោយទឹកហូរជង្ហុកដែលទឹកហូរជង្ហុកនេះអាចបណ្ដាលឲ្យកាច់ចង្កូតខុសនាវាកម្ពុជាអាចបុកថ្មបុកច្រាំងអាចបាក់បែកឬរហូតដល់វិនាសលិចលង់ទៅថ្ងៃមុខមិនខានដូច្នេះក្នុងសេចក្តីថ្លែងការណ៍របស់លោកឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំប្រទេសកម្ពុជាបានឲ្យតម្រុយដូចតទៅថាផ្នែកទេសចរប៉ាស្ចិមប្រទេសនិងអាមេរិកប្រហែលជានឹងមានការប្រែប្រួលពីប្រជាជនធ្វើដំណើរអឺរ៉ុបនិងអាមេរិកគេមិនចង់មកលេងទីតាំងដែលតាំងនៅក្នុងប្រទេសដែលមានរបបគ្រប់គ្រងផ្ដាច់ការខូខើយងខ្នងអមិត្តនិងប្រទេសគេឡើយហើយនៅក្នុងពេលដែលទេសចរអាមេរិកនិងអឺរ៉ុបមានការប្រែប្រួលដែលប្រហែលជានឹងថយចុះប្រាក់ចំណូលដែលកំពុងតែសបាយរីករាយបច្ចុប្បន្នរបស់ប្រជាជនខ្មែរនឹងជួបប្រទះផលវិបាកគឺប្រាក់ចំណូលបានតិចមុខរបរតូចធំតាំងពីលក់របស់អនុស្សាវរីយ៍នៅចិញ្ចើមថ្នល់នៅតាមទីទេសចរនានារហូតដល់លក់របស់ហូបចប់រហូតដល់លក់របស់ស៊ីផឹកនិងគ្រឿងឧបភោគបរិភោគរហូតដល់ទីស្នាក់នៅជាសន្តាគារឬយានយន្តធ្វើដំណើរទេសចរទាំងឡាយនឹងត្រូវចុះថយដែលធ្វើឲ្យការងារនឹងចុះថយប្រាក់ចំណូលចុះថយឆ្នាំបាយរបស់ប្រជាជនខ្មែរដែលពឹងលើវិស័យឧស្សាហកម្មទេសចរនឹងជួបប្រទះផលវិបាកក្រោមទងស្រែកជេរយោដ៏កក្លឿននិងដ៏ល្ងង់ខ្លៅខូខើយងខ្នងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនចំណែកមួយទៀតគឺរឿងទិដ្ឋាការរវាងសហរដ្ឋអាមេរិកនឹងមានការប្រែប្រួលពីព្រោះទី1សហរដ្ឋអាមេរិកបានឃើញថាប្រទេសកម្ពុជាមានបញ្ហាយ៉ាងតិច3បញ្ហាទី1គឺប្រទេសកម្ពុជាគឺជាប្រទេសដែលគេសង្ស័យថាមានចរាចរណ៍ទិដ្ឋាការคล้ายๆទី2គេឃើញថាប្រទេសកម្ពុជាមានបញ្ហាលើទំនាក់ទំនងដ៏ស្មោះត្រង់រវាងគ្នានៅគ្នាប្រទេសនៅប្រទេសរវាងសហរដ្ឋអាមេរិកនិងកម្ពុជាផ្នែកទិដ្ឋាការចំណុចទី3
គេបានសង្កេតឃើញលិខិតឆ្លងដែនរបស់កម្ពុជាមួយចំនួនត្រូវបានមនុស្សកាន់ដែលមនុស្សនោះអត់មានឋានៈសមរម្យនិងត្រូវកាន់តាមឋានៈឋានៈនិងប្រភេទនៃលិខិតឆ្លងដែនដោយសារតែចំណុចមួយនេះគេសង្ស័យថាចរាចរណ៍នៃការរត់ពន្ធមនុស្សខុសច្បាប់ ប្រហែលជាបានកំពុងពុះពោលឡើងយោងទៅតាមភាពសង្ស័យយ៉ាងតិចបីយ៉ាងដោយបានជម្រាបមកនេះបញ្ហាចេញទឹកថាការរបស់សហរដ្ឋអាមេរិកនិងរឹតបន្តឹងជាងមុនរួមទាំងទឹកថាការរបស់អ្នកដែលសុំទាំងឡាយដើម្បីអណ្ដោប្រវេសន៍មកជួបជុំគ្រួសារនិងអ្នកដែលចោះទៅរៀបការ យកស្វាមីឬភរិយានៅឯប្រទេសកម្ពុជាក៏ត្រូវរឹតបន្តឹងថែមទៀតពោលគឺកូតានៃការចេញទឹកថាការរួមគ្រប់ប្រភេទរបស់សហរដ្ឋអាមេរិកចំពោះប្រទេសកម្ពុជានិងត្រូវរដ្ឋអាមេរិកក្រឡេកមើលក្រសួងអន្តោប្រវេសន៍និង Homeland Security ក្រឡេកមើលសារជាថ្មីឡើងវិញបន្ទាប់មកពី Tourism ពីទេសចរ ពីទឹកថាការស្ថានភាពចេញវីសាគឺបញ្ហាដែលប្រទេសអាមេរិកក្រសួងរដ្ឋាភិបាលឬ Federal Reserve ព្រមទាំងក្រសួងសេវាការសម្ងាត់ដែលតាមអង្កេតលុយដុល្លារคล้ายๆចរាចរលើពិភពលោកនិងក្រឡេកមើលឃើញកម្ពុជាគឺជាទីភូមិសាស្ត្រដែលមានចរាចរក្រដាសប្រាក់ដុល្លារคล้ายๆ The traffic of counterfeit US dollar bill had been a focal point in Cambodia also. ពេលនេះកម្ពុជាធនាគារកណ្ដាលគឺធនាគារជាតិកម្ពុជាគ្មានការគ្រប់គ្រងពិតប្រាកដនិងក្តាប់ជាប់នៅចរាចរណ៍ប្រាក់រៀលហើយនិងក្តាប់ជាប់នៅការគ្រប់គ្រងរូបិយវត្ថុអន្តរជាតិដែលប្រើប្រាស់ក្នុងដែនខណ្ឌសីមាកម្ពុជាទេ ធនាគារជាតិកម្ពុជាគឺជាស្ថាប័នធូររលុងមួយហើយសេដ្ឋកិច្ចជាតិកម្ពុជាគឺជាសេដ្ឋកិច្ចដុល្លារអ៊ីកូណូមីដែលសូម្បីតែនាយករដ្ឋមន្ត្រីក៏ហាមាត់ឡើងនិយាយនៅចំនួនលុយដុល្លារដែរដូច្នេះប្រទេសអាមេរិកនិងក្រឡេកមើលសារជាថ្មីថាភូមិសាស្ត្រនេះចរាចរលុយខ្លាំងៗប៉ុណ្ណាប្រសិនបើ រដ្ឋាភិបាលលោកហ៊ុនសែនคล้ายទៅជារដ្ឋាភិបាលអមិត្តនិងអាមេរិកប្រទូសារាយបែបនេះនឹងធ្វើឲ្យអាមេរិករឹតបន្តឹងការត្រួតពិនិត្យសារឡើងវិញហើយប្រហែលជាត្រូវដាក់ប្រទេសកម្ពុជាក្នុងបណ្ដាប្រទេសដែលគេសង្ស័យថាជាភូមិសាស្ត្រចរាចររូបិយវត្ថុដុល្លារខុសច្បាប់ឬคล้ายៗទន្ទឹមនឹងការក្រឡេកមើល ពីចរាចរលុយដុល្លារនេះអង្គការហិរញ្ញវត្ថុអន្តរជាតិខាងលោកសេរីនឹងធ្វើការកែប្រែពីរបៀបទំនាក់ទំនងហិរញ្ញវត្ថុជាមួយកម្ពុជារាប់ចាប់តាំងពីបំណុលដែលកម្ពុជាបានខ្ចីទៅពីលោកសេរីរហូតដល់ការប្រាក់និងរហូតដល់ចំនួនគិតអំពីអត្រា នៃ exchange rate ជាដើមមិនត្រឹមតែប៉ុណ្ណោះទេ ដោយសារសេដ្ឋកិច្ចកម្ពុជាជាសេដ្ឋកិច្ចពឹងលើលុយដុល្លារទំនិញនឹងមានការប្រែប្រួលតម្លៃយ៉ាងខ្លាំងហើយលោកហ៊ុនសែនត្រូវបង្ខំចិត្តចូលរួមជាមួយនឹង bartering system ដែលបង្កើតដោយពួកចិនកុម្មុយនីស្តសម្រាប់ជួយគ្រប់គ្រងស្ថានភាពសេដ្ឋកិច្ចរបស់គាត់នៅពេលជាមួយគ្នានេះ ប្រទេសកម្ពុជាคล้ายទៅជាប្រទេសដែល Global Payment System Control ដោយអាមេរិកចាត់ទុកថាជាប្រទេសដែលមិនមាន Credit គ្រប់គ្រាន់នៅពេលនោះអ្វីដែលជាការដោះដូរទំនិញជាមួយលោកសេរីត្រូវបង្ខំឲ្យធនាគារជាតិកម្ពុជាបង្ហាញពីលទ្ធភាព Credit គ្រប់គ្រាន់ហើយគ្មានយោគយល់ដូចមុនទៀតទេពីព្រោះរាជការលោកហ៊ុនសែន คล้ายទៅជារាជការអមិត្តជាមួយនឹងលោកសេរី
ភាពការឡើងជាយថាហេតុនេះនឹងផ្ដល់ឲ្យមានការខ្វះខាតនៅទំនិញដែលមានផ្លាកនៅប្រទេសសេរីហូរចូលទៅកម្ពុជាហើយនឹងចំនួនការឡើងនៃទំនិញដែលមានគុណភាពទាបទាបពីលោកកុម្មុយនីហូរចូលជំហុកទៅក្នុងទីផ្សាររបស់កម្ពុជាលោកអ្នកនឹងសប្បាយចិត្តឬមិនសប្បាយចិត្តក្នុងការប្រើទំនិញដែលមានគុណភាពថោកថោកអស់នោះ ហើយនឹងចេញតម្លៃថ្លៃពីព្រោះបាតទ្រិងសីស្តេមដែលកើតដែលបង្កើតឡើងដោយចិនកុម្មុយនីសនឹងកេងប្រវ័ញ្ចពីព្រោះគ្មានអត្រាអេកស្ចេនរ៉េតគ្រប់គ្រាន់សម្រាប់ដំកល់ហើយកម្ពុជាខ្លាយទៅជាកូនបំណុលរបស់ចិនដែលចិនអាចនឹងគៀបសង្កត់បានតាមចិត្តនៅពេលដែលគេយកមេដឹកនាំកម្ពុជាដោយលោកហ៊ុនសែនទៅជាកញ្ចាស់ស៊ីឆ្អឹងគេនេះគឺជាចំណុចមួយដែលគួរចាប់អារម្មណ៍ បន្ទាប់មកទៀតគឺបំណុលអធិបតេយ្យបំណុលអធិបតេយ្យគឺអ្វីដែលកម្ពុជាជំពាក់គេកម្ពុជាជំពាក់គេជុំទឹះជំពាក់គេវាន់កទោះបីខំអួតអាងប៉ុណ្ណាក៏ដោយនៅពេលដែលគេលែងយកយល់កម្ពុជាពួក International Credit Agency នឹងចាប់ផ្ដើមវាយតម្លៃពីគុណភាពក្រេឌីតរបស់ប្រទេសកម្ពុជា ពេលនោះគេនឹងវាយតម្លៃគុណភាពក្រេឌីតកម្ពុជាឲ្យទាបពីព្រោះគុណភាពក្រេឌីតកម្ពុជាពឹងទៅលើធនធានកម្ពុជាដែលធនធាននៅក្នុងប្រទេសកម្ពុជាត្រូវបានបំផ្លិចបំផ្លាញដោយពួកពុករលួយយងខ្នងអំណាចខូខើក្រោមការដឹកនាំរបស់លោកហ៊ុនសែនបានធ្វើជាង20ឆ្នាំមកនេះ ដូច្នេះនៅពេលដែលគេលូវើក្រេឌីតរ៉េតីងសម្រាប់អធិបតេយ្យកម្ពុជាកម្ពុជាត្រូវរុញតាមខ្យល់ជំហុកនេះទៅចូលធ្វើជាកញ្ចាស់បាតជើងចិនដែលនៅពេលចូលសុបខ្លាយទៅជាកញ្ចាស់បាតជើងចិនកម្ពុជាត្រូវទទួលរងគ្រោះមួយសារទៀតដែលចិនកេងប្រវ័ញ្ចយក ហើយនៅពេលនោះគ្មានអ្នកណាតវ៉ាឲ្យកម្ពុជាទេពីព្រោះកម្ពុជាដឹកនាំដោយរបបផ្ដាច់ការយងខ្នងដែលរបបផ្ដាច់ការយងខ្នងคลายទៅជារបបត្រដកខ្យល់ដែលរបបត្រដកខ្យល់នេះគ្មានម្នាក់សេការៈនឹងអាចគិតចំណាញ់ឬខាតបានឡើយក្រៅពីសំទេឬចំពាក់បន្តទៅទៀតដើម្បីតោងអំណាចរបស់ខ្លួនទៅអនាគតបន្ទាប់មកទៀត បន្ទាប់ពីបំណុលអធិបតេយ្យគឺការផ្ដល់ការដឹកទំនិញនិងផលិតផលកម្ពុជាចេញក្រៅស្រុកនិងទទួលការអនុញ្ញាតលើកពន្ធដោយបណ្ដាប្រទេសនៅសហភាពអឺរ៉ុបឬសហរដ្ឋអាមេរិកលោកអ្នកជ្រាបហើយថាឧស្សាហកម្មកាត់ដេរបានបង្កើតការងារឲ្យមនុស្សប្រមាណជា10សែននាក់ដែលធ្វើឲ្យឆ្នាំបាយ របស់ប្រជាជនខ្មែរចំនួន10សែននាក់នោះយ៉ាងហោចណាស់ក៏អាចបំពេញឆ្នាំបាយរបស់ខ្លួនទោះមិនពេញចិត្តក្តីពេញចិត្តក្តីក៏អាចធ្វើឲ្យប្រទេសកម្ពុជាក្រោមការដឹកនាំដ៏រលាស់ខេះនិងល្ងងខ្លៅរបស់លោកហ៊ុនសែនមានទីធ្នាល់ការងារដែលហៅថា employment sector នោះមួយដែលហ៊ុនសែនតែងអួតអាងក្រោយពីខ្លាយទៅជាប្រទេសអមិត្ត ដោយការញុះញង់និងការតម្លើងខ្លួនជាសត្វហ៊ីងរបស់លោកហ៊ុនសែនមកជុលនឹងអាមេរិកកូតាដែលលើកពន្ធទំនិញដឹកនាំចូលទីផ្សារអាមេរិកប្រហែលជាមានការផ្លាស់ប្តូរនិងរឹតបន្តឹងប្រសិនជារឿងនេះកើតឡើងក្នុងពេលឆាប់ៗការសន្យាប្រជាពិធាត់របស់លោកហ៊ុនសែនថាឲ្យជិះបះអត់យកលុយ២ឆ្នាំអីអីអស់នេះគឺជារឿងបោកប្រាស់ដ៏គួរឲ្យឈឺចាប់ជាទីបំផុតចំពោះកម្មករ កម្មការនេះដោយការធ្វើសម្បទានលើកពន្ធដល់ទំនិញកាត់ដេរទាំងឡាយឲ្យដឹកចូលហើយធ្វើឲ្យអ្នកវិនិយោគចូលរួមនៅក្នុងកម្ពុជាបង្កើតឧស្សាហកម្មកាត់ដេរក្នុងលក្ខណៈទ្រង់ទ្រាយធំល្មមដែលធ្វើឲ្យប្រជាជនមានជីវភាពដូច្នេះរឿងកូតា Goods នេះជាមួយនឹងការធ្វើTax Exemption ណាសម្រាប់ប្រទេសអាមេរិកនិងទំនិញនាំចូលពីកម្ពុជានឹងមានការផ្លាស់ប្តូរទៅថ្ងៃមុខមិនខាន បន្ទាប់ពីនឹងមកទៀតគឺរឿង immigration ខ្ញុំបាទបាននិយាយហើយនៅក្នុងចំណុច visa
នឹងការចែងទិដ្ឋាការនិងការដាក់ទណ្ឌកម្មទិដ្ឋាការរបស់សហរដ្ឋអាមេរិកលើប្រទេសកម្ពុជាដូច្នេះការធានាបងប្អូនការធានាម្តាយឪពុកការធានាកូនចៅឬក៏ស្វាមីភរិយារបស់កាន់សហរដ្ឋអាមេរិកត្រូវរឹតបន្តឹង ជាមួយគ្នានេះលោកអ្នកក៏ជ្រាបហើយថារបបជិះជាន់ព្រៃផ្សៃនៅកម្ពុជាបានប្រឹងគៀបសង្កត់លើក្រដាស់ស្នាមពុករលួយច្រើនណាស់មានអ្នកទៅសុំធានាប្រពន្ធធានាសង្សារយមរៀបការនៅអាមេរិកអីចំណាយលុយអស់រាប់រយរាប់ពាន់ដុល្លារដើម្បីសូកប៉ាន់ឲ្យគេធ្វើក្រដាស់ស្នាមឲ្យនៅក្នុងស្រុកដូច្នេះបនពុករលួយនឹងលែងបាន ពុករលួយទៀតហើយពីព្រោះសហរដ្ឋអាមេរិកក៏អត់សូវស្វាគមន៍ទិដ្ឋាចេញទិដ្ឋាការឲ្យងាយៗដែរម្យ៉ាងទៀតនៅពេលដែលប្រទេសខ្លាយទៅជាអមិត្តអ្វីដែលតកតងនឹងក្រដាស់ស្នាមទិដ្ឋាការតាមរយៈស្ថានទូតនៃសហរដ្ឋអាមេរិកនឹងមានការផ្លាស់ប្ដូរគេមិនបានដាក់ទណ្ឌកម្មទេតែគេប្រយ័ត្នប្រយែងគេមិនចង់យកមនុស្សគំរូដែលលួចពុករលួយតាមប្រព័ន្ធលួចវីសាខ្លាយ លួចវីសាឬរៀបការខ្លែងខ្លាយឬរៀបការច្រើនដងហួសហេតុជាពិសេសគេក៏ដឹងដែរថាមានខ្មែរមួយចំនួនទៅរៀបការនៅក្នុងស្រុកខ្មែររៀបការយូរយូរទៅស៊ីនំគមយូរយូរទៅក៏លក់ក្បាលឲ្យជនបដាច់ការហើយយល់ឃើញថាអ្វីៗសុទ្ធតែអាមេរិកកាំងខុសទាំងអស់ដូច្នេះអាមេរិកកាំងគេមិនភ្លឺទេគេដឹងថាគេឲ្យមកជ្រកកោននៅស្រុកគេហើយយើងល្មើលគុណនឹងគេដូច្នេះការ ដែលគេត្រូវកែប្រែឲ្យតឹងរឹងក្នុងរឿងចេញទិដ្ឋាការផ្នែក immigration អស់នេះគេចាត់ទុកថាគេអត់មានកំហុសខុសឆ្គងចំពោះខ្មែរទេខ្មែរបង្កើតបញ្ហាខ្លួនឯងក្នុងរយៈពេលតែប្រហែល 20 ឆ្នាំបញ្ហាខុសឆ្គងផ្នែក interpretation កើតឡើងជាទ្រង់ទ្រាយធំរួចទៅហើយនេះមិននិយាយអំពីការ លក់លិខិតឆ្លងដែនកម្ពុជាទៅឲ្យជនបរទេសដែលអត់ចេះខ្មែរធ្វើដំណើរបន្លំចូលមកកាន់សហរដ្ឋអាមេរិកទេដូច្នេះរឿងនេះតាក់ទងនឹង immigration បន្ទាប់ពីតាក់ទងនឹង immigration គឺការផ្លាស់ប្តូរខ្សែ equilibrium ដែលជាខ្សែសមតាផ្នែកនយោបាយលោកសេរី ប្រទេសកម្ពុជាក្លាយទៅជាប្រទេសកញ្ចក់របស់ចិនដោយសារការដឹកនាំដ៏ល្ងង់ខ្លៅខូខើរបស់លោកហ៊ុនសែន ដូច្នេះហើយខ្សែសមតាត្រូវធ្វើការផ្លាស់ប្តូរនៅពេលដែលធ្វើការផ្លាស់ប្តូរនេះណានៅពេលដែលគេធ្វើការកែប្រែខ្សែ equilibrium នេះនឹងធ្វើឲ្យប្រទេសមួយចំនួនគេងយកចំណេញលើកម្ពុជាបានបន្ទាប់មកទៀតគឺរឿងមួយតាក់ទងនឹងគ្រឿងញៀនជាធម្មតាគេលើកលែងគេមិនដាក់ប្រទេសកម្ពុជាស្ថិតនៅក្នុងភូមិសាស្ត្រចរាចរណ៍គ្រឿងញៀនទេ គេច្រើនសុំសហប្រតិបត្តិការពីប្រទេសកម្ពុជាឲ្យជួយដើម្បីទប់ទល់ឬតាមដានសកម្មភាពចរាចរណ៍គ្រឿងញៀននៅតំបន់ជិតខាងនៅពេលដែលលោកហ៊ុនសែនខ្លាយទៅជាមនុស្សអមិត្តនឹងអាមេរិកអាមេរិកគ្មានសហប្រតិបត្តិការគ្រឿងញៀនស្និទ្ធស្នាលជាមួយនឹងហ៊ុនសែនទេដូច្នេះហើយប្រទេសអាមេរិកប្រហែលជានឹងកែតម្រូវដោយដាក់ប្រទេសកម្ពុជានៅក្នុងបញ្ជី នៃភូមិសាស្ត្រដែលចរាចរណ៍គ្រឿងញៀនគួរឲ្យសង្ស័យហើយនៅពេលនោះបញ្ជីរាយនាមពីបុគ្គលិករាជការនៅក្នុងរាជការហ៊ុនសែនដែលជួយការពារគ្រឿងញៀនឬជាប់តាក់ទងនឹងចរាចរណ៍គ្រឿងញៀននឹងត្រូវបានគេបង្កើតរួមទាំងមនុស្សមួយចំនួនដែលចាក់ចេញពីសហរដ្ឋអាមេរិកទៅបម្រើក្នុងរាជការហ៊ុនសែនណាជាខ្មែរអាមេរិកាំងពីមុនដែលពាក់បន់ពាក់ស័កហើយ ប្រហែលជាមានជាប់តាក់ទងនឹងចងល់របស់សហរដ្ឋអាមេរិកលើវិស័យច្រើនយ៉ាងដូចជាវិស័យរដ្ឋពន្ធមនុស្សវិស័យខ្លែងបន្លំលិខិតឆ្លងដែននិងវីសាវិស័យខ្លែងបន្លំផ្នែក immigration និងជាពិសេសវិស័យដែលតាក់ទងនឹងចរាចរណ៍គ្រឿងញៀនក្នុងតំបន់ភូមិសាស្ត្រនោះខ្ញុំបានសូមលើកយកបណ្ណេះដើម្បីមកជម្រាបជាបទ អត្ថាធិប្បាយស្រាយជូនលោកអ្នកឲ្យយល់អំពីហេតុដែលនឹងផ្លាស់ប្ដូរខ្ញុំបាទគ្មានចង់ឲ្យរឿងនឹងប៉ះពាល់ដល់ប្រជាជនដែលជាជនរួមជាតិយើងទេប៉ុន្តែលោកអ្នកក៏គួរតោងភ្ញាក់ស្មារតីឡើងថាប្រទេសជាតិយើងមិនបានធ្វើអីខុសនឹងគេទេតែមេដឹកនាំម្នាក់ឬពីរនាក់ដែលយើងចេះតែឲ្យវាដឹកនាំយើងនេះ វាបាននាំនាវាកម្ពុជាចូលទៅក្នុងដងទន្លេមួយដែលមានភ្យុះសង្ឃរានិងទឹកហូរចង្ហុកជាខ្លាំងដែលអាចកាត់ចង្កូតខុសបុកច្រាំងបាក់ឬបែកនាវារបស់យើង
คลายเตจิลิลงวิเนียสันไซเชียทำไมมาลองเทียดโดยบานการล้างขนมประวัติศาสตร์ได้การล้างมันอยู่ปนมานโดยเช่นคือเชื่อเรื่องมวยสาวสดายเชื่อที่ผมพอดแต่ดำใบเอายลเราแต่เลือกโยมาชิงช้ำโยมาเบาสลายจูนบองปอนชวนลมเชียดเอายลบามันในเยเตเกิดแต่ปีอาเจทะตักไฮอาไฮอานุเนเวกัมพูชีตักดอลจูโรมรณะลูกเนี่ยก็แจกแต่ชงอัลธาไม่ก็บอร์เตเธอบาปคลุนมันแม่นเต้นนะบอร์เตอัดบานเธอบาปโปรเจชนขมายได้คือโปรเจชนขมายบันดาวิเอามันุมวยกระดับโต๊ดดักจูโรมคลุนเตอโรคสักใดตกเวทนาสมอกุล